របស់ចង់សួរបន្តទៀតដែរតាក់ទងជាមួយនឹងរឿងតេសរหัสហ្នឹងបាទតេសរ៉ាភិតយើងក៏ឡងទៅរឿងបច្ចុប្បន្នដែរតាក់ទងឧបករណ៍បច្ចុប្បន្ននេះគឺឃើញថាមានតាមບັນដាសង្គមមានអីជាដើមយ៉ាងទៅដែលគាត់ឃើញមានគលឬក៏មួយចំនួនគាត់បង្ហោះពីការប្រើប្រាស់អីជាដើមចောင်းដឹងហើយបន្តិចតាក់ទងជាមួយនឹងឧបករណ៍តេសរหัส COVID-19 នឹងផ្ទាល់តែម្ដងឧបករណ៍នឹងមានប្រសិទ្ធភាពឬយ៉ាងណាមិនបណ្ណាឲ្យមានលុយអីឬក៏យ៉ាងណាដែរអញ្ចឹងណាបាទបាទអរគុណច្រើនផងលោកចេះដឹងនឹងកញ្ញាបាទចំពោះតន្ទងទៅនឹងសំណួរចំពោះនឹងការនិយាយថាថាតេស្តរ៉ាពីតបាទហៅថាតេស្តរหัสហ្នឹងបាទបាទឥឡូវនឹងពាករ៉ាពីត ពីតេរហ័នហ្នឹងគឺត្រូវបានប្រើជារ ốt មាត់ហ្នឹងបាទឪពុកមីមិនមងាយណាប្រើទេបាទប្រើទៅក្នុងវិស័យសុខាភិបាលប៉ុន្តែមកមកសម័យជំងឺកូវីដនេះយើងឃើញថាសូម្បីតែលោកអាញាធោះលោកដែនដីលោកលោកបានប្រើពាក្យហ្នឹងគឺដោយស្ទួតចំណៀងផុតបាទគឺរ៉ាពីតេសរ៉ាពីតេសបាទសម្រាប់ណក្នុងផងដែលបានអឺដឹងរឿងនឹងច្រើនបាទជាទូទៅចង់ជំរាបជូនលោកគូថារ៉ាពីតេសនេះគឺយើងធ្វើមកសម្រាប់ ស្រាវជ្រាវរោគកាលថាឲ្យបានលឿនផុតបាទនៅការឆ្លងជំងឺអីមួយបាទហើយថាពីテសនេះក៏ឡោមមកមិនមែនមានសម្រាប់តែកូវីដេសបាទយើងមានរ៉ាពីテសសម្រាប់អឺធ្វើテសរោគមានរោគអេតបាទរោគមានរោគស្វាយបាទរោគមានរោគគ្រុនចាញ់បាទអញ្ចឹងយើងឃើញមានច្រើនគូសំដែរបាទហើយក្នុងនេះគុណសម្បត្តិនិងគុណវិបត្តិក៏មានដូចគ្នាបាទបាទអញ្ចឹងរ៉ាពីテសនេះ ប្រើនៅពេលណាអត់ហើយអ្នកឡាស់គួរតែប្រើបាទជីវទុទៅប្រសិទ្ធភាពបាទក្នុងការស្វែងជ្រាវបាទអ្វីដែលខ្ញុំបានដឹងហ្នឹងគឺរ៉ាពីតេសសម្រាប់គូវីដនេះមិនក្រោម90%ទេដែលអាចដឹងប៉ុន្តែសួរថាបាន100%ទេអត់បានទេព្រោះស្អីស្អីនៅលើលោកនេះប្រហែលជាមិនមាន100%ទេអញ្ចឹងណាបាទជីវទុទៅគឺត្រូវក្រោម100%បាទអញ្ចឹងរ៉ាពីតេសនេះអ្វីដែលជាការដឹងរបស់ខ្ញុំហ្នឹងបាទ សុំឲ្យការប្រើប្រាស់ហ្នឹងគឺទៅតាមអ្វីដែលជាការណែនាំរបស់ក្រសួងសុខាភบาลហើយទទួលស្គាល់ដោយក្រសួងសុខាភบาลព្រោះពាក្យថាផលិតផលគឺពីណាក៏សឹងថាអាចធ្វើបានចា៎បើប៉ុន្តែសំខាន់គឺប្រសិទ្ធភាពហើយនឹងការទទួលស្គាល់ប្រសិទ្ធភាពហើយនឹងការទទួលស្គាល់មានន័យថាម៉េចមានន័យថាតេស្តហ្នឹងនៅពេលដែលយើងប្រើតទៅហ្នឹងវាមានគេហៅថាហានិភ័យដែរអត់ចា៎ចា៎បាទវាមានគុណប្រយោជន៍ដែរអត់ព្រោះតេស្តខ្លះមានហានិភ័យហេតុតែបងខ្ញុំថាអញ្ចឹង បាទតេស្លាមិនអនុញ្ញាតឲ្យប្រើប្រាស់នៅក្នុងសេវាឯកជនឬមួយក៏ដាក់ក្នុងទីផ្សារទេតែប៉ុន្តែតេស្លាក៏អាចដែរបាទព្រោះអីព្រោះអាស្រ័យទៅលើយើងហៅថាការរៀបចំក៏ដូចជាការជួសរុំរបស់ matching ខាងក្រៅក្រៅពីមន្តីជំនាញបាទសុខាบาลឬមួយក៏មន្តីពេទ្យបាទអញ្ចឹងសម្រាប់ការងារនេះខ្ញុំគិតថាខ្ញុំអត់ច្បាស់ថានៅទីផ្សារយ៉ាងម៉េចទេប៉ុន្តែខ្ញុំគិតថាប្រហែលជាអាចមាន បាទមានលូណាបាទហើយការប្រើប្រាស់អឺសូត្រធ្វើមិនមកដល់ត្រឹមបច្ចុប្បន្ននេះក៏អត់ទាន់មានការណែនាំណាថាការធ្វើរ៉ាពីតេសដោយអឺស្រាវជ្រាវរោគជំងឺគឺវីតនឹងត្រូវធ្វើដោយបុគ្គលខ្លួនឯងឬមួយក៏មនុស្សក្រុមណាមួយដែលអាចជួយធ្វើបានព្រោះអីព្រោះកាលនេះវាពាក់ព័ន្ធទៅនឹងគេហៅថាការឆ្លងបាទដោយសារកូវីដនេះមានជំងឺមួយដែលឆ្លងខុសពី ជំងឺ ਫੇ មសេចា៎បាទខ្ញុំអត់ថាថាបើយើងចង់មើលមីរោគធ្វើថែរ៉ាពីតមើលមីរោគអេតយើងអត់ពិបាកអីច្រើនទេយើងពាក់តម៉ាស់ពាក់តសោមដៃយើងបូមឈាមយើងបតក់ទៅលើប្រទេសថែហ្នឹងយើងធ្វើបានណាដែលស្អីមានរោគអេតអត់ឆ្លងតាមការប៉ះពាល់ធម្មតាអ៊ីចឹងទេការដកសាហាមអ៊ីចឹងទេបាទប៉ុន្តែមានរោគគូវីដនេះខុសពីមានរោគអេតចា៎បាទខុសពីជំងឺគ្រុនចាញ់បាទជំងឺគ្រុនចាញ់គឺយើងធ្វើទៅរបៀបអេតចា៎បាទបញ្ហាទេប៉ុន្តែមានរោគគូវីដនេះ យើងត្រូវការស្លៀកពាក់បាទយ៉ាងហោចណាស់ក៏កម្រិតពីដែរចាចាបាទបានអាចធ្វើតេស្តនឹងបានហេតុអីព្រោះនៅពេលដែលគាត់ធ្វើតេស្តហ្នឹងការភាសាធាតតងនឹងមានបាទហើយមិនឆ្ងាយពីគ្នាទេដែរស្អាយើងចូលទៅគាកហើយយើងកំពុងតែនិយាយពីកុំលៀត1មែត្រកន្លះអញ្ចឹងយើងអាចធ្វើតេស្តកូវីដនឹងកុំលៀត1មែត្រកន្លះបានទេបាទយើងត្រូវទៅគាកបាទហើយបើយើងទៅគាកបើបុគ្គលនឹងក៏អ្នកធ្វើគាត់អាចបានស្លៀកពាក់ការពៀយថា PPE នឹងទេ គាត់អាចមានលទ្ធភាពឆ្លងបើសិនជាបុគ្គលនឹងធ្វើតេស្តទៅវិជ្ជមានចាចាតែអញ្ចឹងហើយបានយើងមិនលើកទឹកចិត្តឲ្យមានការធ្វើតេស្តក្រៅពីប្រព័ន្ធសុខាភិបាលទេបាទហើយជិះតទៅលោកគូណាបានមិនឲ្យលើកទឹកចិត្តទេប៉ុន្តែគ្រាន់តែថាតេស្តលក់នៅទីផ្សារមានប្រតិណារនោះហើយខ្ញុំមិនមិនហ៊ានថាមានមិនមានទេបាទព្រោះអាចស្らいទៅលើទឹកជាស្ស្រាយប៉ុន្តែខ្ញុំនិយាយពីប្រជាទេថាមិនមិនតួនមានការលើកទឹកចិត្តឲ្យមានការធ្វើតេស្តនឹងក្រៅពីប្រព័ន្ធសុខាភិបាលទេ អញ្ចឹងគូណាបាទហើយខ្ញុំនៅតែទទូចថាអសបថ្ងៃនេះយើងគិតថាពលមាសមួយចំនួនបាទត្រូវបានផ្សព្វផ្សាយជាបន្តបន្ទាប់បាទគ្រាន់តែថាពលមាសនឹងចេញពីពិភពណាស់ច្បាស់លាស់អានឹងខ្ញុំក៏មើលថាដូចតែប៉ុន្តែយើងឃើញមានច្រើនហើយតេតូននឹងការលក់តេស្តរ៉ាពីតតេតូននឹងការធ្វើតេស្តរ៉ាពីតបាទតេតូនទៅនឹងមួយចំនួនទៀតតញហាជួយវិញរឿងការប្រើប្រាស់ថ្នាំឯទាំងអស់ជួយវិញរឿងគូវីដនឹងហើយ អឺថ្មីថ្មីនេះផែជាលោកគ្រូក៏បានជ្រាបដែរថាឥឡូវហ្នឹងមានពរមានថាចង់ដឹងថាចាក់បាក់សាំងហើយមានប្រព័ន្ធការពារពីអត់គេលក់តេសមួយទៀតបាទដើម្បីឲ្យដឹងថាប្រព័ន្ធការពារនេះអឺប្រព័ន្ធការពាររបស់យើងហ្នឹងមានឬមិនមានហើយយើងឈានទៅដល់ចាក់បាក់សាំងដូសទី3ដែរលោកគ្រូមានផ្សះមែនហ៎បាទហើយចង់ជម្រាបជូនបងប្អូនប្រជាពលរដ្ឋយើងថាមកដល់ពេលនេះតេសវោះជាថាអង់ទីកូលហ្នឹង យើងអត់តวนបានទទួលការណែនាំណាជិះផ្លូវការដោយក្រសួងសុខាភិបាលរួមមកក៏អង្គការសុខភាពប្រលោកទេបាទយើអត់មានទេកន្លែងខ្លះគាត់នៅតែជាការលក់ផលិតផលដើម្បីយកលុយពីអ្នកទិញតែប៉ុណ្្នឹងទេបាទប៉ុន្តែការទទួលស្គាល់នោះគឺមិនទាន់មានទេម្ដងនេះសម្រាប់ពេលខាងមុខទៀតអានឹងខ្ញុំអត់ច្បាស់ថាម៉េចទេពួរ អឺអាចមានការប្រែប្រួលបាទសូមអរគុណច្រើនបាទលុបចំនេះដោយសារពេលវេលាសតើ3នាទីទេចាំឲ្យលុបចំម្ដងខាងចាំក្រាន់តិចមានចម្ងាយប្រហែល5ឬក្នុងរយៈពេលប្រហែលម្ងជម្រាបជូនទៅដល់ប្រិមឹកបន្ថែម1នាទីឬ2នាទីបាទសូម1នាទីបន្តិចបាទបាទ អឺហ្នឹងហើយអរគុណច្រើនអឺលោកអឺជាស្ថាប័នផងក៏ដោយកញ្ញាអឺជាថ្មីម្ដងទៀតក៏សូមថ្លែងអរគុណបាទចំពោះអាយដាមលោកជំទាវលោកលោកស្រីទាំងអស់ដែលបានចំណាយពេលនៅក្នុងការចូលរួមស្ដាប់ការផ្សាយបន្តធាល់ពីវិសុភ FM 98.5ពីខេត្តពោធិ៍សាត់ក៏ដូចជាកម្មវិធីទូទស្សន៍ផងដែរហើយខ្ញុំអឺមិនមានអីច្រើនទេគ្រាន់តែជាការផ្ដល់ពរមានថាជំងឺកូវីដបាទនៅក្នុងប្រទេសយើងបាទស្ថិតនៅក្នុងដំណាក់កាលដែលថាមនុស្សមាត់ជ្រោះ បាទអញ្ចឹងសូមបងប្អូនទាំងអស់បាទមានការប្រំប្រយ័តហើយបងប្អូនឃើញចាក់ស្ដែងហើយបាទស្ថិតិបាទដែលរឿងយើងរកឃើញតួលេខដែលយើងរកឃើញនេះជាមជ្ឈុំមួយថ្ងៃគៀកទៅរ1000បាទដែលតួលេខនេះគឺលេខមួយដែលខ្ពស់ណាបាទដែលយើងអត់ធ្លាប់មានពីមុនមកទេបាទមិនទាន់មានអញ្ចឹងហើយចំនួនស្លាប់ក៏មានការកើនឡើងអញ្ចឹងសូមឲ្យបងប្អូនទាំងអស់បាទចូលរួមទាំងអស់គ្នាធ្វើយ៉ាងម៉េច បាទឲ្យការទប់ស្កាត់របស់ជំងឺ Covid នេះទើបបានជោគជ័យហើយមានតែការចូលរួមពីបងប្អូនជាបុគ្គលម្នាក់ម្នាក់ទេបាទដែលធ្វើឲ្យការងារទប់ស្កាត់បានជោគជ័យហើយវិធីសាស្ត្រនៃការសាមញ្ញបំផុតនោះដែលយើងសង្ឃឹមថាយើងអាចធ្វើបានទាំងអស់គ្នាដែលអត់មានអស់លុយកាក់ឲ្យធំដុំទេគឺ៣កុំនិង៣ការពារនឹងដែលយើងត្រូវតែចូលរួមមកហើយបើមិនតែយើងចូលរួមបានទាំងអស់គ្នាយើងសង្ឃឹមថាអត្រាឆ្លងថ្មីបាទអត្រាស្លាប់បាទនិងត្រូវបានកាត់បន្ថយហើយនឹងយើងឈៀនអាចឈានទៅរកបាទសុភភាពដើមវិញបាទសូមអរគុណច្រើន